ចជំរាបសួរអ្នកទាំងអស់គ្នាសុខសប្បាយទេចាជួបគ្នាម្ដងទៀតនៅក្នុងអ៊ីនត្រូរបស់យើងដែលនៅក្នុងផ្នែកនេះយើងនឹងនិយាយអំពី rendering ចាឥឡូវនេះដូចនេះមុននឹងខ្ញុំ render ចេញខ្ញុំនឹងពិនិត្យមើល sitting render ជាមុនសិនដើម្បីឲ្យប្រកបចំពោះ output ថាវាត្រឹមត្រូវអត់ហើយចំពោះ renderer គឺយើងយក standard okay យើងអាចយក physical ក៏បានដែរគឺ physical គឺស្អាតជាង standard ប៉ុន្តែការធ្វើឲ្យ render ម៉ាស៊ីនហ្នឹងគឺវាតឹងអញ្ចឹងខ្ញុំយកត្រឹមតែ standard បានហើយហើយចំពោះ anti ខ្ញុំយក base ដែល min យកត្រឹមតែ1ហើយនឹង max យកត្រឹមតែ4ឯងអាផ្នែកនេះយើងដាក់កាន់តែខ្ពស់វា render កាន់តែស្អាតប៉ុន្តែដូចខ្ញុំបាននិយាយចឹងគឺម៉ាស៊ីនយើងក៏ដើរទៅវាប្រើប្រាស់រយៈពេលយូរដែរចាបន្ទាប់មកយើង check your ambient occlusion ចាអញ្ចឹងបន្ទាប់មកទៀតខ្ញុំចាប់ដើមបើក object buffer ទៅឲ្យ object នីមួយនីមួយអញ្ចឹងបើលោកអ្នកមិនទាន់យល់ពីអ្វីជា object buffer ទេលោកអ្នកអាចមើលទៅក្នុង video របស់ខ្ញុំដែលនិយាយអំពី cinema 4D object buffer បានចាអញ្ចឹងខ្ញុំ select object ទាំងអស់ដោយ right click Cinema 4D Take Compositing បន្ទាប់មកទៀតយើងចូលទៅកាន់ tab object buffer ហ្នឹងហើយ enable object buffer 1ដោយនេះ object buffer 1គឺជា buffer រួមទាំងអស់ buffer រួមរបស់ object នឹងទាំងអស់បន្ទាប់មកទៀតខ្ញុំចាប់ផ្ដើមបើក buffer ឲ្យ object ទៅតាមផ្នែកនីមួយៗទៀតដើម្បីឲ្យខ្ញុំងាយស្រួលកាត់ផ្ដាច់វានៅក្នុងកម្មវិធី AE ដូចនេះសម្រាប់ border cube នឹងខ្ញុំយក buffer ឲ្យវា1គឺ buffer 2ហើយ object នីមួយៗទៀតក៏ខ្ញុំបើក buffer វាផ្សេងៗទៀតដែរបន្ទាប់មកទៀតយើងបើក external compositing ហ្នឹងទៅលើ object ណាមួយក៏បានឬក៏យើងបើកទៅលើ fracture ហ្នឹងតែម្ដងក៏បានដែរយើងបើក external compositing គឺដើម្បីបង្កើត null ឲ្យវាពេលដែលវាទៅដល់កម្មវិធី after effect បន្ទាប់មកយើងចូល setting render ហ្នឹងហើយយើងកែ output វា frame range គឺយើងយក all frame មិនថាឲ្យវា render នៅចំនួន frame ទាំងអស់ចាហើយបន្ទាប់មកទៀតយើង press control D ទៅដើម្បីមើល project setting យើងត្រូវឲ្យច្បាស់ជាមួយនឹង frame rate របស់ project យើងជៀសវាងការយើងផ្លេចយើងអីបើលោកអ្នកមិនឃើញ ambient occlusion នៅទីនេះទេលោកអ្នកអាច check លើ effect tab ហ្នឹងហើយ check យកវាទៅបន្ទាប់មកទៀតយើងចាប់ផ្ដើមបើក multi pass ហើយយក diffuse specular reflection shadow ambient និងបើក object buffer ឲ្យគ្រប់ចំនួន
ដែលយើងបានដាក់នៅលើ object នឹងគឺយើងបើកទៅលើបានចំនួន buffer ប្រមាណគឺយើង tick ចូលប៉ុណ្ណឹងចា៎ហើយបន្ទាប់មកយើង check multipath បន្ទាប់មកយើងចូលទៅ save ហើយយើងជ្រើសរើសទីតាំង save របស់ file ដើមហ្នឹងហើយនឹងទីតាំង save របស់ multipath ផងដែរខ្ញុំក៏បានបង្ហាញពីអ្វីទៅជា multipath ដែរបើលោកអ្នកមិនទាន់បានយល់ទេអាចចូលទៅមើលនៅក្នុងវីដេអូរបស់ខ្ញុំបានចា៎បន្ទាប់មកយើង save compositing project file ដូចគ្នាអញ្ចឹងបើលោកអ្នកមិនទាន់ដឹងពី compositing project file ទេអាចទៅទស្សនាវីដេអូ exchange plugin នេះបានខ្ញុំបានបញ្ចូលពីចំណុចនេះដូចគ្នានិយាយរំទឹកមុននឹងខ្ញុំធ្វើកម្មវិធី Cinema 4D នេះខ្ញុំបានធ្វើវីដេអូតូចៗដែលបង្ហាញពីអាតិចនិចដូចជា Object Buffer អ្វីទៅជា Object Buffer អ្វីទៅជា External Compositing ដែលវាមានរួមជាមួយនឹង Object Buffer ហ្នឹងអ្វីទៅជា Multipath អ្វីទៅជា Exchange Plugin គឺនៅក្នុង Playlist របស់ខ្ញុំគឺមានទាំងអស់អញ្ចឹងលោកអ្នកអាចទៅ Search មើលបានចា៎រួចរាល់ហើយយើង Click សញ្ញា Render ហ្នឹងនៅចំណុចកណ្ដាលចា៎ដូចនេះការ render យើងបានមួយសន្លឹកហើយដែលយើងបានប្រើប្រាស់ពេលចំនួន39 second បើយើង check ទៅលើ layer tab នេះយើងនឹងឃើញ single path និង multi path គឺសំដៅទៅលើ path ដូចជា reflect shadow អ្វីដែលយើង check ហ្នឹង check យកនៅ multi path ហ្នឹងហើយយើងអាច test មើលដូចជា object buffer 1 នេះចា៎វាជា mask កាត់ background ទាំងអស់ object ទាំងអស់ហើយនឹង object buffer 2ជា mask របស់អ្វីចា៎ចា៎អរគុណច្រើនសម្រាប់ការទស្សនាសូមរងចាំទស្សនាផ្នែកទី5ដែលខ្ញុំនឹងបង្ហាញពី technique compositing នៅក្នុងកម្មវិធី After Effects បើសិនជាមិនទាន់ subscribe ទេសូមជួយ subscribe ផងណាអរគុណ